ីដេអូមួយបានបង្ហាញពីសកម្មភាពរបស់បុរសម្នាក់ត្រូវបានផ្លូវឆាប់ឆេះខ្លាចពីរាងកាយស្ទើរតែមើលមិនយល់ស្រែកក្រហូខ្លាំងៗដើម្បីឲ្យគេជួយប៉ុន្តែមិនមានអ្នកណាជួយបានទេបានត្រឹមតែយកដេកសាច់នៅក្បែរនោះមកតែលើខ្លួនតែប៉ុណ្ណោះវីដេអូនោះត្រូវបានថតចេញពីទូរស័ព្ទដៃរបស់បុរសម្នាក់ដែលបានឃើញហេតុការណ៍នោះផ្ទាល់បើតាមប្រភពបានបញ្ជាក់ថាមិនដឹងបុរសម្នាក់នោះមានវិបត្តិខ្លាំងប៉ុណ្ណាទើបមុនពេលកាត់ហេតុពេលឃើញបុរសម្នាក់នោះទិញសាំងបន្តិចក្រោយមកក៏ចាក់សាំងពេញខ្លួនឬក៏បង្កការឆាប់ឆេះពេញរាងកាយបណ្ដាលឲ្យស្លាប់ភ្លាមភ្លាមយ៉ាងរន្ធត់ហេតុការណ៍ដ៏រន្ធត់នេះបានកើតឡើងកាលពីល្ងាចថ្ងៃទី11ខែមីនាឆ្នាំ2020នៅភូមិ3ឃុំស្រែអង្ក្រងស្រុកកូនក្រមុំខេត្តរតនគិរីច្បាប់សីហាពីទូទួលអនឡាញ TNM អង្ក្រងទៅសំផាយបាទបងអាផ្លូ14សេនេះក្បែរអាងទេខឿនហ្មងដឹងណាដាត់ខ្លួននេះណាខ្ញុំមកដល់ឃើញឆេះតែចងប់ហ៎បងអើយណាខ្ញុំមិនដឹងហ្នឹងខ្ញុំហ្មងខ្ញុំឃើញឆេះយើងហ្មងមិនដឹងណាខ្លួចអស់ហើយហ្នឹងហើយឆេះមនុស្សហើយខ្ញុំពុងខ្ញុំខ្ញុំចោះដល់នេះខ្ញុំឃើញងប់ខ្ញុំថតដីខ្សែផ្លាត់ហើយហ្នឹងហើយខ្ញុំពុងថតណាខ្ញុំថតដីខ្សែផ្លាត់ហើយខ្ញុំថតណាហ្នឹងហើយបាទម៉ែអើយនឹងដាត់ខ្លួនឯងមិនបិចនោះអានោះដល់ផ្សាំងមើលមែនណាមែនមែនដល់ផ្សាំងណាមើលហ្នឹងមើលមែនណាមែនដល់ផ្សាំងណាដល់ផ្សាំងខ្លួនឯងខ្ញុំជួយគ្នាអត់សម្រាប់ខ្លួនឯងបិញខ្ញុំហ្មងឃើញខ្ញុំថតដីខ្សាច់លប់នោះនឹងថ្ងៃឯងខ្ញុំភ័យញ៉ល់លួនហ្នឹងជួយម៉ែខ្ញុំហៅនឹងទេហើយទេហៅវាអមហើយយកទឹកស្រួយបានទេអ្ហាចាំខ្ញុំសួរពីអមហ៎ខ្ញុំមិនហ៊ានដែរទេអត់លឹងផ្លាត់ទេអានផ្លាត់ហើយប៉ុន្តែយើងកាត់ដឹងរស់មិនរស់មកយើងយកទឹកស្រួយទៅលើបានទេបងអាយយគ្នាអត់ចេះអស់ខ្លួនលួនខ្ញុំពងថតកាមេរ៉ាដែរណាដល់ពេលបងហោបងមើលមើលអាយយបាទបងខ្ញុំគួរវល់វល់វីដេអូហ្មងណាអូនឹងខ្ញុំឃើញយើងចាំស្រួយទឹកអោយក៏មិនហ៊ានណាអាយ៉ាងប់ហើយភ្លើងដាត់ហើយបាទងប់អើយមិនដឹងកូនចៅណាអីណានឹងងប់អើយបាទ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 ជួយអានឹងគ្រឿងញៀនហ្នឹងក៏អីមិនខ្ចាដឹងដល់ណាស្កលហ៎ដឹងរូបរាងក៏ដឹងណាស្កលដែរបាទបងខ្ញុំមិនដឹងហ៎ខ្ញុំមកទៅធ្វើការឃើញភ្លើងឆេះពងវាខ្ញុំរត់មកទៅធ្វើការឃើញដែរឃើញនៅផ្លូវបែកចបីឃើញនៅនឹងតាលកតាក្បែរតាលកតាហ្នឹងគេអាយុសធំធំដែរភេ30ជាងមើលទៅខ្ញុំមិនដឹងខ្ញុំមកដល់ឃើញព្រមខ្ញុំនេះណាខ្ញុំមើលបានស្រែកហៅបងអូនមកឆេះនៅនឹងជ្រុងកែងផ្លូវហ្មងបងនឹងជ្រុងកែងផ្លូវបាទ OS River Cambodia ឯកទេសជាបាសុភាពសុភ័ណ្ឌនឹងដល់មកភាព